ួស្តីអ្នកទាំងអស់គ្នាសួស្តីដល់ជនរួមភាសាអញ្ចឹងថ្ងៃនេះខ្ញុំសូមជូនការចាប់អារម្មណ៍ទៅលើវេយ្យាករណ៍ភាសាខ្មែរសម្រាប់ថ្នាក់មធ្យមសិក្សាបាទភាគ2បន្តទៅទៀតបាទ2មូលភេទអអើបាទមូលភេទអអើពីដើមរៀងមកអ្នកសិក្សាស្រាវជ្រាវភាសាខ្មែរមួយចំនួនធំនិយាយពីមូលភេទអអើសម្រាប់ភ្ជញ្ជនៈខ្មែរបាទអញ្ចឹងសម្រាប់ភ្ជញ្ជនៈខ្មែរការលើកឡើងពីមូលភេទអអើនេះដោយសារតែស្រៈមួយចំនួនគ្មានសញ្ញាបាទស្រៈមួយចំនួនគ្មានសញ្ញាសកបតួអអើអអែឬក៏ប្រើសញ្ញាជន់គ្នាបានន័យថាសញ្ញាស្រៈមួយតាំងសូច្រើនបើគិតទៅលើសូគេមិនអាចថាអ្នកខ្មែរមានអអើនោះបានទេបាទអញ្ចឹងកាលណាអអើជួយអ្នកតាមមូលភេទអអើមែនប៉ុន្តែគឺអាស្រ័យទៅលើស្រៈបាទពួរនៅក្នុងអបានន័យថាជួយអ្នកពួរអគឺមានសូអកប់ទូក្នុងហ្នឹងជួយអ្នកពួរអវាមានសូកប់ទូអក្នុងហ្នឹងបើគិតទៅលើសូគេមិនអាចថាជួយអ្នកខ្មែរមានអអនោះបានទេព្រោះកនិងកមានសូកបាទសូដើមរបស់ជួយអ្នកគឺកដូចគ្នាអញ្ចឹងយើងហៅកបានន័យថាយើងហៅឈ្មោះរបស់វាដែលមានសូអក្នុងហ្នឹងចនឹងចើមានសូចៈបាទសូចៈសូរបស់ភ្ជញ្ជជនៈចអចចអេចចអីចៃតែមួយដូចគ្នាតែមួយដូចគ្នាដែរបាទដូចគ្នាដែរគេអាចនិយាយពីមូលហេតុអអបានសម្រាប់តែប្រាប់ពីរបៀបអាននិងរបៀបសរសេរអក្សរខ្មែរប៉ុណ្ណោះបាទអញ្ចឹងសូមបញ្ជាក់គេនិយាយគេអាចនិយាយពីមូលហេតុអអបានសម្រាប់តែប្រាប់ពីរបៀបអាននិងរបៀបសរសេរអក្សរខ្មែរប៉ុណ្ណោះបានន័យថាជួយជំនះហ្នឹងអប្រភេទមូលភេទអអញ្ចឹងត្រូវអានសូស្រៈតាមរបៀបអបាទអាអេអេអឺអឺអញ្ចឹងទៅដល់ពេលបើសិនជាជួយជំនះនៅក្នុងមូលភេទអអអញ្ចឹងគេត្រូវប្រើស្រៈដូចគ្នាហ្នឹងសញ្ញាដូចគ្នាហ្នឹងតែសូតាមបែបមូលភេទអអ៊ីអ៊ីអ៊ីអ៊ឺអ៊ឺបាទគេចង់និយាយអញ្ចឹង3សូខោសៈឬហ្នឹងហើយសូខោសៈអខោសៈឬលឺថ្លង់បាទឬលឺថ្លង់មកនិយាយថាលឺឬក៏ជួយដាក់ថ្លង់អ្នកវេយ្យាករណ៍ពីដើមនិយមថាកខចឆតថផសពីដើមជាភ្ជញ្ជនៈអខោសៈចំណែកឯភ្ជញ្ជនៈក្រៅពីនេះរួមទាំងដធណហផងជាភ្ជញ្ជនៈខោសៈលោកអ៊ុយជាតអ៊ុយជួនតម្លើងហដល់អនុស្សរៈបាទអនុស្សរៈការចែកភ្ជញ្ជនៈជាខោសៈអខោសៈនេះក៏មិនទាន់មានឯកភាពក្នុងចំណោមអ្នកវេយ្យាករណ៍ចំនួនមុនដែរវាចនានក្រមខ្មែររបស់ពុទ្ធសាសនាបណ្ឌិតបញ្ចូលដធណជាសូខោសៈតែមិនចាត់ទុកថាហជាសូអ្វីឡើយចំណែកលោកអ៊ីវកើចាត់ទុកដធណហជាសូអខោសៈអ
លោកកេងវណ្ណសាបដិសេធទាំងស្រុងថាភ្ជុញនិកខ្មែរគ្មានសូកោសៈអកោសៈទេគឺមានតែមូលភេទ OL លោកគូបាលោកគូគូញីយាវបាលោកខួនសុខំភូនិងលោកនៅសុនយល់ថាជុញជាអ្នកខ្មែរមានសូកោសៈអកោសៈតែមិនដូចអ្វីដែលជាចំណាត់ណារបស់អ្នកវេយកោពីមុនដែរតាមទស្សនៈអ្នកសិក្សាស្រាវជ្រាវទាំងប៉ុន្មានចុងក្រោយនេះសូកោសៈក្នុងភាសាខ្មែរមានបាទសូកោសៈក្នុងភាសាខ្មែរមានង៉ញ៉ដាបាទនេះគឺជាសញ្ញាជញ្ជនៈក្នុងភាសាខ្មែរនេះជាសញ្ញាតាំងសូភិជនៈទៅតាមអក្សរក្រមអន្តរជាតិបាទណបមយរលវអែជញ្ជនៈក្រៅពីនេះអខោអខោសៈ4ជញ្ជនៈមានខ្យល់មានខ្យល់អញ្ចឹងនេះគ្រាន់តែជាការបង្ហាញបើភ្ជុញជំនៈដែលអ្នកប្រាជ្ញនីមួយនីមួយគាត់យល់ឃើញអញ្ចឹងការចែករបស់គាត់តើមួយណាត្រឹមត្រូវជាងឬក៏មួយណាដែលគួរតែប្រើបានជាប្រយោជន៍អ្នកសិក្សាស្រាវជ្រាវដែលកំណត់សូភ្ជុញជំនៈខ្មែរថាមាន21ចែកជុញជំនៈខ្មែរជាសូមានខ្យល់និងសូគ្មានខ្យល់សូមានខ្យល់មានខបាទខចោលកហចថផអែជុញជំនៈក្រៅពីនេះជាសូគ្មានខ្យល់បាទចំពោះអ្នកដែលកំណត់សូជុញជំនៈខ្មែរមកត្រឹមតែ17និង16សូចាត់ទុកថាភ្ជុញជំនៈខ្មែរគ្មានខ្យល់ទាំងអស់មានចឹងទៀតបាទអញ្ចឹងចាប់ហើយតកតងនឹងភ្ជុញជំនៈអញ្ចឹងតែលើកមកបង្ហាញថាភ្ជុញជំនៈណាមានខ្យល់ឬក៏គ្មានខ្យល់ឬក៏ជាប្រភេទពួកកោសៈឬក៏អកោអកោសៈអញ្ចឹងយើងបន្តទៅដល់ស្រៈបាទតើមានអ្វីគួរឲ្យចាប់អារម្មណ៍បាទដើម្បីអាចបកស្រាយបានខ្លះឬក៏ធ្វើឲ្យយើងដឹងពីអ្វីតើតើនឹងស្រាក់នៅក្នុងសភើថ្នាក់មជ្ឈុំសិក្សាយើងអញ្ចឹងស្រាក់និយមន័យតាមនិយមន័យទូទៅស្រាក់ជាសត្យតាមួយប្រភេទដែលគ្មានឧបសគ្គបាទដែលគ្មានឧបសគ្គឬទំនប់អ្វីមួយមករារាំងក្នុងការបន្លឺក្នុងការបន្លឺសូរស្រៈទៀតសោតខ្សែសំឡេងញ័រខ្លាំងរងវះខ្យល់បើកធំនិងគ្មានបំរឹងបាទបំរឹងការប្រឹងសាច់ដុំរបស់ប្រដាប់បន្លឺបាទយ៉ាងម៉េចហើយតកតងនិយមន័យនេះតើអានហើយធ្វើឲ្យយើងយល់យ៉ាងម៉េចបាទ make sense ស្រៈជាសត្យតាមភេទដែលឧបសគ្គបាទ aaoraaleee ឬទំនប់អ្វីមួយមករារាំងក្នុងបន្លឺក្នុងការបន្លឺសូរស្រៈទៀតសោតបាទស្រៈទៀតសោតខ្សែសំឡេងញ័រខ្លាំងរងវះខ្យល់បើកធំនិងគ្មានបំរឹងសាច់ដុំរបស់បន្លឺ
ឹងអាតកោអសអវាអត់មានបំរឹងសាច់ដុំរបស់ប្រដាប់មិនលើដែលគេបង្ហាញជារូបបាទដូចដែលនឹងបង្ហាញរូបអាចយកមកដាក់ឲ្យមើលបានភាសាខ្មែរជាភាសាមួយដែលមានសូរស្រៈច្រើនគឺមានលើសពី30សូរ1ចំនួនសូរស្រៈក្នុងភាសាខ្មែរមិនទាន់មានឯកភាពគ្នាចំពោះការកំណត់សូរចំនួនសូរស្រៈខ្មែរក្នុងចំណោមអ្នកសិក្សាស្រាវជ្រាវភាសាខ្មែរនៅឡើយទេលោកសាស្ត្រាចារ្យគូគូញីយាវនិងលោកស្រីសាស្ត្រាចារ្យរូសាផ្លាមចាត់ទុកថាស្រៈខ្មែរមាន32សូរបាទចាត់ទុកក្នុងនោះមានសូរអ៊ីបាទខ្ញុំអានតាមជាមួយនឹងសូរខ្មែរដែរយើងហៅថាការអានរបស់ខ្មែរនេះរបស់អន្តរជាតិអាពីអ៊ីអញ្ចឹងអានថាអ៊ីអញ្ចឹងស្រៈដែលមានចុច2យើងអាចចំណាំបានគឺជាសូរស្រៈវែងបាទឲ្យតែមានចុច2គឺស្រៈវែងបើសិនជាវាអក្សរវាដូចគ្នាណាបាទបើវាអត់មានទេគឺស្រៈខ្លីអញ្ចឹងអ៊ីអ៊ីបាទអ៊ីអ៊ីខាងនេះអ៊ីបាទនេះអូអ៊ីអ៊ីអ៊ីខាងនេះនេះមានឆ្លៃហើយតំណងចេញទៅជាសូអ៊ីបាទតំណងចេញទៅជាសូសូអ៊ីយើងឧទាហរណ៍ប៉ុន្តែក្នុងនេះគេអត់មានឧទាហរណ៍ទេអញ្ចឹងអ៊ីអ៊ីខ្លៃគឺអ៊ីអូទាំងអស់គ្នាតើអាន3នេះថាម៉េចសម្រាប់ខ្ញុំ O O O នេះ L O O សាអោពួក O យើងមិនអានសាអោដែរដល់នេះ O O O តើហេតុអីបានជាយើងអាន3នឹង O ដូចគ្នាហើយត្រូវហើយវាអាចសេខុសគ្នាតែវាអានសូដូចគ្នាតែនិមិត្តសញ្ញាអន្តរជាតិនេះតាំងសូនេះខុសគ្នាបាទខុសគ្នាតើតើយើងឃើញនៅក្នុងពាក្យបានយើងកាន់តែច្បាស់ថានិមិត្តសញ្ញានឹងសូនឹងពាក្យចាក់ដៃក្នុងភាសាខ្មែរគឺជាពាក្យអ្វីនៅពីនេះបានយើងច្បាស់អញ្ចឹងបន្តទៅទៀតបាទអូអញ្ចឹងអូនេះគូជាមួយនេះអូអូបាទឃើញអូអត់មានចុច2ដូចស្អាតយើងទេហើយនេះមានចុច2អញ្ចឹងយើងចំណាំបានអូអូឯនេះគឺអូឯនេះគឺអូខ្លីអញ្ចឹងគឺអក្សរ C បញ្ច្រាស់បានថាត្រឡប់បាទត្រឡប់អញ្ចឹងអរហ្នឹងគឺអូខ្លីរីឯនេះគឺអូធម្មតាអូខ្លីប្រហែលជាស្មើនឹងឲ្យនិយាយថាឲ្យចំជាសូអ៊ូប្រហែលជាអ៊ូអញ្ចឹងអូអ៊ូរីឯនេះអេបាទអេអេអីអាអញ្ចឹងអានេះមានចុច2ដែរអញ្ចឹងបានន័យថាបើអាខ្លីឬក៏អាអត់មានចុច2ដល់ពេលវែងគឺមានចុច2អាបាទតទៅទៀតនេះអាខ្លីគឺតាមនៅអក្សរ A នោះមានចុច2អេចុច2គឺអាអាអាខ្លីឬក៏អាឯនេះអែស្រៈអីគេនឹងអឺបាទ
ចឹងអត្រីស័ព្ទអឺអឺអឺស្រាអឺរបៀបជាអក្សរអឹមកាប់ជើងឡើងលើហើយចុច2ដល់ពេលអឹមកាប់តដែរហ្នឹងគឺអឹបាទអឹអឺយើងចាំងបន្តិចមើលទៅព្រិលព្រិលខាងនេះអឺបាទអឺខាងនេះអឺអត្រីស័ព្ទអឺអឺអឺនេះអឺនេះអឺគេមិនដឹងរៀបយ៉ាងម៉េចទេដូចជាអត់តាមដាប់លក្ខណៈភាសាខ្មែរយើងផងចឹងធ្វើឲ្យវាពិបាកយល់បន្តិចអឺហើយខាងនេះអឺបាទអឺនេះអឺនេះអឺអឺបាទអឺស្ដៀងឲ្យមួយនេះអឺពួកអពួកអឺអើអ៊ូអ៊ូបាទយូគឺស្រាក់ខ្លីអ៊ូដល់ពេល u ចុច2គឺ u ហើយនេះមិនដឹងជាថាម៉េចទេប្រហែលជា e ដូចមិនជាច្បាស់អឺ o o ខ្លីគឺអក់បាទយើងថាឲ្យត្រូវអក់ហើយនឹង ao បាទ ao បន្តទៅទៀតលោកសាស្ត្រាចារ្យខួនសុខខំភូចែកសូស្រាក់ខ្មែរជា42សូក្នុងនោះមានសូបាទយើងគេឲ្យគេអត់ដាក់យើងអានទេអញ្ចឹងអ្នកចេះហើយមិនពិបាកអានទេអ្នកដែលអត់ចេះត្រូវតែបាទតែរោអាណាដែលមានសូដូចមិញហ្នឹងអឺជា e ម្ដងអ៊ីនៅពីខាងលើបាទទៅនោះអញ្ចឹងយើងតយើងមើលឡើងវិញព្រោះយើងអត់ទាន់ចាំចឹងយើងមិនបាច់អានវិញវែងឆ្ងាយទេពីព្រោះគេមិនដាក់ផងគេចាត់ទុកថាយើងដឹងហើយចេះហើយ A ខ្លីបាទ A ខ្លីខាងនេះ A ខ្លីគូរបស់វាអឺអឺ E ខ្លីអៀង O ខ្លីណាអៀងអៀងតមួយអៀងពំបាទអស់ហើយតាសៀវភៅវេយ្យាករណ៍ថ្នាក់ទី5 1983ឆ្នាំដែលបោះរបស់ក្រសួងអប់រំកំណត់សូស្រាក់ខ្មែរថាមាន37សូក្នុងនោះមានសូបាទអញ្ចឹងយើងអានទៅយើងត្រូវទៅទៀងខាងលើវិញមានអីខ្លះអអអីចឹងមកច្រើនណាស់បាទសៀវភៅវេយ្យាករណ៍ថ្នាក់ទី8 1986បាទរបស់ក្រសួងអប់រំកំណត់សូស្រាក់ខ្មែរថាមាន32សូខាងលើថាមាន37អញ្ចឹងបានអាប់ដេតមកក្នុងនោះមានសូយើងរកមកដល់ខាងក្រោមបើបើយល់ល្អគួរតែមានសូអានជាភាសាខ្មែរព្រោះនេះអាសូវិជានឹងមានពិបាកទៅហើយពិបាកមួយទៀតគឺយើងធៀបជាមួយសូអន្តរជាតិហើយពិបាកមួយទៀតគឺគួរតែយកស្រៈនឹងទៅដាក់ឲ្យឃើញជាមួយឧទាហរណ៍នៃពាក្យពិតរបស់ខ្មែរយើងហើយនេះគឺអត់មានឧទាហរណ៍ទេហើយក៏អត់មានសូអានដែរអញ្ចឹងយើងត្រូវទៅទៀងខាងលើអញ្ចឹងយើងនឹងត្រូវស្រង់វាសិនបាទស្រង់វាសិនឥឡូវយើងចូលមកដល់កំណត់សម្គាល់ដោយសារតែមិនទាន់មានឯកសារក្នុងការកំណត់ចំនួនសូស្រាក់ខ្មែរជាដំបូងលោកនៅសុនបាទអ្នកដែលបាទគាត់ទៅសេចុងក្រងនៅក្នុងសិភៅនេះសាកល្បងកំណត់សូស្រាក់ខ្មែរមកត្រឹមតែ36សូអ្វីអ្វីដោយសិភៅវេយ្យាករណ៍ថ្នាក់ទី5ទាំងអស់បាទទី5ពីលើមកគ្រាន់តែដកសូអឺអេអេអេខ្លីអេខ្លីទៅជាអីទៅអេអេតោះតែធៀបជាមួយនឹង
ាក្យពិតរបស់វាបងចឹងគ្រាន់តែជាការកំណត់ចោលព្រោះអត់មានឧទាហរណ៍ច្បាស់លាស់យើងមិនដឹងថាវាជាអ្វីឲ្យបរិបទចេញក៏ប៉ុន្តែក្រោយពីការពិចារណាយ៉ាងល្អិតល្អន់និងដោយប្រុងប្រយ័ត្នមកលោកនៅសុនឃើញថាសូបាទសូទាំងអំបាមានេះជាសូស្រៈដែលមានជាប់ជាមួយជួយអ្នកប្រកបនឹងបាទនេះរួចទៅហើយបាទសូប្រកបយើងមើលមើលដូចជាអីឬក៏អំទូអីហ្នឹងអឹមអ៊ុំរួចទៅហើយអ្នកសិក្សាស្រាវជ្រាវភាសាខ្មែរមួយចំនួនហៅថាស្រៈប្រកបបាទស្រៈប្រកបដូចជាស្រៈអីឬក៏ស្រៈអំស្រៈអ៊ុំអញ្ចឹងស្រៈប្រកបហ្នឹងវាមិនមែនជាស្រៈសុទ្ធទេវាមានសូភ្ជញ្ញៈប្រកបរួចហើយអញ្ចឹងជាទូទៅវាអត់ត្រូវការភ្ជញ្ញៈទេស្រៈហ្នឹងអត់បូកជាមួយភ្ជញ្ញៈទេដូចគ្នានឹងអំបាទដូចគ្នានឹងអំអញ្ចឹងណាបើមើលខាងនេះម្ដងបាទអំអ៊ុំអះជាដើមតែសូទាំងនោះមានមៈបាទមានសូមៈនិងហៈជាប់ជាជួយជាអ្នកប្រកបរួចទៅហើយដែរដូច្នេះលោកនៅសុនស្នើដាក់សូទាំងអស់ហ្នឹងក្នុងក្រុមអំក្រុមអ៊ុំក្រុមអះជាដើមវិញបើយោងតាមកំណត់នេះស្រៈខ្មែរមានតែ31សូបាទគឺតាមលំដាប់ហ្នឹងមក2ទំនាក់ទំនងរវាងសូនិងសញ្ញាតួស្រៈក្នុងភាសាខ្មែរស្រៈមួយចំនួនដូចជាអខ្លីបាទអខ្លីមកជាអអីនិងអលអខ្លីមានតែសូគ្មានសញ្ញាសញ្ញាស្រៈមួយចំនួនតាំងសូ2ឯស្រៈមួយចំនួនទៀតមួយចំនួនទៀតតាំងសូពី2ដូចជាសញ្ញាអាតាំងសូអាក្នុងពាក្យកាក្នុងពាក្យកាប់បាទចឹងការយកមកបកស្រាយនេះក៏មិនត្រូវបាទក៏មិនត្រូវគេដាក់ថាសញ្ញាអាដល់ពេលគេយកពាក្យមួយទៀតគឺគេយកពាក្យមានស្រៈអាហើយមានបន្តទៀតអញ្ចឹងធៀបគ្នាគឺអត់ត្រូវទេវាលើសខ្ញុំយល់ឃើញថាអីចឹងមែនទេសញ្ញាអាតាំងសូអាត្រូវហើយក្នុងពាក្យកាតែអបាទអខ្លីអក្នុងពាក្យកាប់វាប្រកាសជាតាំងអហើយពីព្រោះនៅពេលនេះទាំងស្រៈអហ្នឹងក៏បានដូរពីអាហើយសូម្បីតែសញ្ញាវាក៏លើសដែរព្រោះមកមកពីយើងមិនបានបញ្ចូលអាស្អាហើយនឹងបតៈហ្នឹងហាក់ជាស្អាយើងទម្លាប់ប្រកបការបកការបតៈមួយគប់កាប់ឬក៏គៀមបកគៀមបតៈមួយគប់ទម្លាប់ប្រកបអញ្ចឹងយើងអត់ប្រកបកអកនឹងបកកាប់ដូចយើងប្រកបស្រៈខ្លីកអ៊ុគុបកគប់អញ្ចឹងក្នុងពាក្យគ្នាបាទគ្នាក្នុងពាក្យតាចឹងគេយល់ថាស្រៈអាហ្នឹងមានសូបាទមានសូស្រៈខ្លីប៉ុន្តែគេអត់បានគិតទៅលើបន្តទេនឹងអីទៅនឹងអអែក្នុងពាក្យគាត់សញ្ញាអេតាំងសូក្នុងពាក្យអីពាក្យតិចណោះរីឯអាសូនឹងទៅដែរទៅជាសេនេះពាក្យសេរសេហ្នឹងក្នុងពាក្យជីក្នុងពាក្យចិនណាក្នុងពាក្យមិនជាដើមមិនទាន់មានការច្បាស់លាស់ទេនៅក្នុងនេះហើយការបញ្ចូលដាក់រដឹកគ្នាទន្ទឹមនឹងនេះគេក៏ឃើញមានសូរស្រៈមួយចំនួនតាំងដោយសញ្ញាមួយ
ឬលើសពី1ដូចជាសូអាតាងដោយអាផងតាងដោយអាផងបើនេះថាម៉េចពីមួយមើលតាងដោយសញ្ញាអេផងក្នុងពាក្យហេតុបាទហេតុគឺស្រអែខេតគឺមានសូស្អែប្រែក៏មានសូស្អែដែរជាដើមសញ្ញាអែផងក្នុងពាក្យត្រែអញ្ចឹងនេះវាត្រឹមត្រូវហើយត្រែបែកជាដើមវាមានសញ្ញាអែវាមានសូអែតែពួកពាក្យបល័យដែលពាក្យកំចៃនេះគឺសអេតែក៏មានសូអែយើងគេអាចយកបកស្រាយបញ្ចូលគ្នាបានប៉ុន្តែយើងចំណាំទេបាទអែកអែណាចឹងសូម្បីតែអែស្រៈពេញទូនេះក៏មានសូសូអែដូចគ្នាដែរ3ការបែងចែកស្រៈខ្មែរជារេស៊ីសឬសេរីអ្នកស្រាវជ្រាវភាសាខ្មែរមួយចំនួនជាពិសេសលោកស្រីអេសេនីហិនដឺសិនបានបែងចែកស្រៈខ្មែរជា2រេស៊ីសបាទរេស៊ីសាយើងអានតាមអក្សរគេរេស៊ីសារេស៊ីសទី1ពួកអីទៅពួកអនឹងរេស៊ីសទី2ពួកអកាលដែលលោកស្រីអឺស៊ីនីហែនដឺសិនចែកស្រៈខ្មែរជារេស៊ីសដោយទី1លោកស្រីគិតទៅលើទិដ្ឋភាពសុប្រាសិកបាទម៉ងលោកស្រីធ្វើការប្រៀបធៀបពីការផ្លាយគ្នារវាងរេស៊ីសនិងស្នៀងនឹងទី2ដោយសារតែលោកស្រីសង្កេតទៅលើព្រៃកង់ឬកំពស់សូ pitch ស្រាក់ខ្មែរព្រោះកាលណាគេនិយាយពី racist គឺពេលនោះគេនិយាយតាក់ទងនឹងព្រៃកង់សូឬកំពស់សូដោយឈរលើការសង្កេតនេះលោកស្រីឃើញថាស្រាក់ក្នុងអវ័យដែលលោកស្រីបានចាត់ទុកថាស្រាក់ស្ថិតនៅក្នុង racist ទី1មានព្រៃកង់ខ្ពស់ជាងស្រាក់ដែលលោកស្រីចាត់ចូលក្នុង racist ទី2ចំពោះអ្វីដែលលោកស្រី Henderson បានចាត់ទុកថាជា racist លោក Yuri Alexandrovich Gogoniev ឲ្យឈ្មោះសេរីទី1និងសេរីទី2បាទបើសិនជាចង់អានសេរីគួរតែដាក់ត្រីស័ព្ទបាទដាក់ត្រីស័ព្ទបើចេញសេរីបើអញ្ចឹងវាចូលក្នុងពាក្យខ្មែរមួយទៀតគេហៅសេរីអីទី2វិញស្រាក់ក្នុងសេរីទី1មានបាទអអខ្លីគឺអកអាអាខ្លីគឺអាក់អេអេអៃអឺអឺអូបើអត់មានអាដូចស្អាតជាងពីរទេអានឹងទៅជាអុកតាមខ្លៃហ្នឹងនេះអុកនៅខ្លៃនេះបាទអើអែអៃអោអៅចំណាយស្រាក់ក្នុងសេរីទី2មានបាទអូអូក្លេអ៊ូអ៊ីអ៊ីក្លេអ៊ែអ៊ីអ៊ីអ៊ឺអ៊ឺអ៊ូអ៊ូអឺអេអេអៃអូបាទដូចអូពីលើដែរប៉ុន្តែប្រកាសជាមានការមកចេញសម្លេងខុសគ្នាតែសម្រាប់ខ្ញុំអត់ទាន់បានសង្កត់ថាវាខុសគ្នាទេកន្លែង O ពួក O ហើយនិង O បែបពួក L បាទខ្ញុំជឿថាវាមានភាពខុសគ្នាទៅតាមតំបន់ដែល
ថាគាត់មានសមត្ថភាពគាត់មានលទ្ធភាពឬក៏សមត្ថភាពក្នុងការបញ្ចេញសូរបានណាឪហើយនឹងអួរណាអើសង្យោគនៅរោចំពួរអួរអឺអៀគេចាត់ជាសេរីអអលបាទនេះសេរីអផងជាសេរីអផងព្រោះទាំងជុញអ្នកក្នុងមូលភេទអមូលភេទអគឺអានសូរដូចគ្នាកអ៊ូគួរកអ៊ូគួរណាកអឺគឺកអឺគឺបាទលោកគ្រូម្នាក់គាត់យល់ថាពពុះអវាអានរៀងសូរកឡោជាងហិញកកនេះនឹងកឡោអញ្ចឹងវាអាចល្អៀងគាត់អានចាញ់ណាចំពោះការបែងចែកជាសេរីនេះអ្នកសិក្សាស្រាវជ្រាវមួយចំនួនធ្វើការកត់សម្គាល់ថាអាម៉េចស្រៈក្នុងសេរីទី2มันអាចនៅខាងដើមពាក្យបានទេបាទស្រៈក្នុងសេរីទី2มันអាចនៅខាងដើមឈៀងបានទេលើកលែងតែពាក្យអ៊ីចេះអ៊ីចុះអ៊ីចឹងចាញ់ក្រៅពីនេះមានតែស្រៈក្នុងសេរីទី1ទេដែលអាចនៅដើមឈៀងបានស្រៈក្នុងសេរីទី2មួយចំនួនអាចដូរសូរជាស្រៈសេរីទី1ក្នុងការបងខ្លាយពាក្យឧទាហរណ៍បាទមើលណាទៅជាប្ររមើលប្រមើលប្រមើលជាដើមអញ្ចឹងនៅក្នុងការសិក្សាទាក់ទងសូរជួយជំនាញសូរស័ព្ទដំបូងដំបូងមានការលម្អច្រើនតទៅលើកទី2លើកទី3លើកទី4ទើបមានការងាយស្រួលអញ្ចឹងយើងក៏សង្ឃឹមថានឹងបានអាននឹងបានរៀនជាមួយគ្រូឬក៏ហ្នឹងមើលនេះនឹងឆាប់ចូលបានច្រើនឬក៏ងាយយល់បាទចឹងតើប្រឹងច្រើនដង logo go yell បានបង្ហាញហេតុផលដែលតកតងនឹងការចាយស្រាក់ខ្មែរជាសេរីលោកលើកឡើងថាមូលហេតុដែលមានការបែងចែកស្រាក់ខ្មែរជាសេរីគឺការចាញ់ពីតំឡងសូជញ្ញជានៈមាត់ខោសៈលឺបាទខោសៈមិនថាលឺបញ្ជាក់ថាលឺតែនាំឲ្យមានការប្រែប្រួលនៅក្នុងប្រព័ន្ធស្រាក់ស្រាក់សេរីទី1កើតឡើងនៅជាមួយពួកជញ្ជនៈដែលកាលពីមុនមកជាជញ្ជនៈអកុសៈថ្លង់បាទពួកថ្លង់ឯស្រៈសេរីទី2ជាជញ្ជនៈដែលពីមុនមកត្រូវបានគេចាត់ទុកជាជញ្ជនៈអកុសៈឬការរើរូបប្រព័ន្ធស្រៈបែបនេះមិនត្រឹមតែបង្កើតឡើងនៅស្រៈថ្មីប៉ុណ្ណោះទេតែថែមទាំងបង្កើតស្រៈទ្វីសូមួយចំនួនទៀតផង you are ឈ្មោះរបស់គាត់ you are gogoni និយាយវេយ្យាករភាសាខ្មែរជាភាសារុស្ស៊ីមូស្គូអញ្ចឹងគាត់សេវេយ្យាករខ្មែរជាភាសារុស្ស៊ីបញ្យលឲ្យគេឲ្យជនជាតិរុស្ស៊ីសិក្សាវេយ្យាករខ្មែរដូចយើងសរសេរភៅវេយ្យាករអង់គ្លេសអញ្ចឹងហើយយើងបញ្ចូលការបញ្យលជាភាសាខ្មែរបាទ1961ទំព័រ28ចំណុចទី4ការចែកសូរស្រៈវែងខ្លីបាទចែកសូរស្រៈវែងវែងខ្លីអ្នកសិក្សាស្រាវជ្រាវភាសាខ្មែរទាំងអស្របមតិគ្នាក្នុងការចែកសូរស្រៈខ្មែរជាសូរវែងនិងសូរខ្លីសូរស្រៈខ្លីក្នុងភាសាខ្មែរក៏ដូចជាក្នុងភាសាដទៃទៀតភាគច្រើនជាសូរស្រៈបិទនិងជាស្រៈដែលមានរយៈពេលបន្លឺខ្លីដែលផ្ទុយពីស្រៈវែងដែលមានដែលភាគច្រើនជាស្រៈបើកបាទវែងគឺចំហណាបានឆ្ងាយបានយូររយៈពេលបានលើវែងស្រៈខ្លីក្នុងភាសាខ្មែរបាទគេរកហើយអក់អីចឹងមកអអីចឹងមកអ៊ូចំណែកឯស្រៈវែងមានអឺមានអ៊ី
5ការចែកសូស្រៈតាមភាពបិទបើកបាទភាពបិទបើកកាលណាគេនិយាយពីស្រៈបិទស្រៈបើកនោះគេគិតពីចលនាឡើងចុះនៃអណ្ដាតក្នុងការបន្លឺស្រៈណាមួយបើក្នុងអណ្ដាតខិតទៅចិត្តចំណុចណាមួយនៃផ្ទៃក្រអូមគេថាស្រៈនោះបាទគេថាស្រៈនោះស្រៈបិទតែបើក្នុងការបន្លឺស្រៈណាមួយក្នុងអណ្ដាតខិតទៅចិត្តចំណុចណាមួយនៃផ្ទៃក្រអូមគេហៅស្រៈនោះថាជាស្រៈបើកនិយាយរួមស្រៈលើជាស្រៈបិទស្រៈកណ្ដាលនិងស្រៈក្រោមជាស្រៈបើកស្រៈបិទក្នុងភាសាខ្មែរមានជាសំខាន់ស្រៈបាទមានជាសំខាន់ស្រៈស្រៈបើកអស្រៈបិទអ៊ីអ៊ីបាទអឺអឺអញ្ចឹងមកសំទោសបានរៀងភ័ន្ធដោយសារជាសញ្ញាសញ្ញាសូអន្តរជាតិធ្វើការបន្ថែមច្រើនទៀតអញ្ចឹងនេះជាការខំប្រឹងភិកច្រើនទៅលើការអានកន្លែងណាបាក់បាក់កន្លែងណាដែលមានអាចចាប់អារម្មណ៍បានក៏បង្ហាញការយកឃើញសង្ឃឹមថានឹងចែករំលែកចំណេះដឹងការយកឃើញបាទហោះបាទផ្លេចផ្្លៀងឬក៏មិនត្រូវកន្លែងណាក៏សូមអធិស្ឋានស្រ័យពីសំណាក់អ្នកប្រាជ្ញអ្នកចេះអ្នកចេះដឹងនិងជនរួមភាសាផងដែរអ្នកដែលស្រឡាញ់ភាសាខ្មែរហើយនឹងតែងតែជួយបាទគ្រប់គ្រងបញ្ចេញមតិកែលម្អដើម្បីធ្វើឲ្យកាន់តែប្រសើរក្នុងការប្រើប្រាស់ក្នុងការបង្ហាញចំពោះស្រៈដតីក្រៅពីនេះចាត់ទុកជាចាត់ទុកថាជាស្រៈបើកទាំងអស់តួស្រៈខ្លីមានកម្រិតបើកតិចក៏ដោយដូចជាបាទយ៉ាអីចឹងមកបាទជាដើម6ការចែកស្រៈតាមជួរនិងតាមកម្រិតឡើងចុះសូស្រៈតាមជួរជាសូស្រៈដែលគេធ្វើការបែងចែកដោយគិតពីចលនាលាតនៃអណ្ដាតចលនាទៅមុខទៅក្រោយរបស់អណ្ដាតក្នុងពេលបន្លឺសូស្រៈណាមួយសូស្រៈតាមកម្រិតឡើងចុះជាសូស្រៈដែលគេធ្វើការបែងចែកដោយគិតពីចលនាបញ្ឈរនៃអណ្ដាតចលនាឡើងចុះរបស់អណ្ដាតបើគេគិតតាមជួរបានន័យទៅតាមចលនានៃលៀតចលនាលៀតនៃអណ្ដាតស្រៈត្រូវបានគេបែងចែកជាស្រៈមុខស្រៈកណ្ដាលនិងស្រៈក្រោយបើគេគិតតាមកម្រិតឡើងចុះបានន័យថាទៅតាមចលនាបញ្ឈរនៃអណ្ដាតស្រៈត្រូវបានគេចែកជាស្រៈលើស្រៈកណ្ដាលនិងស្រៈក្រោមបាទយើងនឹងអាចដឹងអំពីបំណងនៃការបែងចែកប្រភេទនេះបាទតើដើម្បីអ្វីសម្រាប់ស្រៈខ្មែរបើគិតតាមជួរស្រៈនេះគិតតាមជួរស្រៈអ៊ីអ៊ីរហូតមកដល់ខាងនេះជាស្រៈមុខស្រៈអស់នេះគឺជាស្រៈកណ្ដាលនិងទំនងជាអោជាស្រៈក្រោយបើគិតតាមកម្រិតឡើងចុះបាទស្រៈដាក់មកអញ្ចឹងអានបៃព្រីបាទត្រូវតែធៀបគ្នាអញ្ចឹងដើម្បីអានចេញតោះយើងទៅរៀនអានសិនគេហៅថាអក្សរក្រមសូអន្តរជាតិអញ្ចឹងសូមអធិស្ឋានផងនៅរៀងស្ទើរកន្លែងនេះកំណត់សម្គាល់ក្នុងភាសាខ្មែរក៏ដូចជាភាសាមួយចំនួនធំទៀតស្រៈក្រោយសុទ្ធសឹងជាស្រៈបបូរមាត់កម្ម labialization ដ
ការចែកសូស្រៈខ្មែរតាមជួរនិងតាមកម្រិតឡើងចុះមានបង្ហាញក្នុងតារាងទី5នេះតារាងទី5ការចែកសូស្រៈខ្មែរតាមជួរនិងតាមកម្រិតឡើងចុះគឺកណ្ដាលក្រោមមុខកណ្ដាលក្រោយនេះឡើងចុះណាតាមជួរបាទអញ្ចឹងយើងបន្តទៅទី7ការបែងចែកសូតោផ្សំការបែងចែកស្រៈខ្មែរជាស្រៈតោផ្សំមិនទាន់មានឯកភាពគ្នានៅឡើយក្នុងចំណោមអ្នកសិក្សាស្រាវជ្រាវភាសាខ្មែរគេគួរតែមានហេតុផលសមស្របដើម្បីអាចអាចយកកាលណាក៏យល់ថាអញ្ចឹងប៉ុន្តែអត់ទាន់មានការបកស្រាយសំខាន់សំផល់អញ្ចឹងអត់ទាន់យកបាទអត់ទាន់យកមកខាងមកខាងនៅមានចំណុចដែលស្ទើរស្ទើរអាចចង់និយាយថាហេតុផលតែប្រាប់ឲ្យទទួលយកបានណាអញ្ចឹងទៅភាគីម្ខាងខាងគាត់អត់ទាន់ឯកភាពគ្នាទេយ៉ាងមានហេតុផលយើងសំរុំដែរមិនតែមិនទាន់អស់លោកម៉ាស្ទេរ៉ូម៉ាស្ពេរ៉ូលោកហ្គូហ្គូញីជីវមើលឃើញស្រាទ្វីសូស្រាដែលមានបំសំសូពីររួមគ្នាអូទ្វីហ្នឹងមកដូចពាក្យទ្វីក្នុងភាសាខ្មែរក៏ប៉ុន្តែលោកម៉ាស្ពេរ៉ូមិនបានលំអិតពីស្រាទ្វីសូដោយលោកហ្គូហ្គូញីយាវនោះទេក្នុងស្នាដៃរបស់លោកវេយ្យាករណ៍ភាសាខ្មែរឆ្នាំ1966លោកហ្គូហ្គូញីយាវថាស្រៈទ្វីសូមានបាទមានប្រមាណ1 2 3 4 5 6 7និង8លោកហ្គូហ្គូញីយាវបានពណ៌នាពីរបៀបបន្លឺនៅអ្វីដែលលោកចាត់ទុកថាជាស្រៈទ្វីសូក្នុងស្នាដៃលោកឈ្មោះបាទឈ្មោះអ្វីវេយ្យាករណ៍ភាសាខ្មែរនោះដែរឧទាហរណ៍ក្នុងការបន្លឺសូមុនដំបូងចាប់ដើមដោយបន្លឺស្រៈមុខបើកបាទស្រៈមុខបើកបន្ទាប់មកឆ្លងទៅរកការបន្លឺស្រៈមុខបិទដោយសារតែការរួមលំហូរខ្យល់ត្រង់ចន្លោះអណ្តាតនិងក្រអូម You are go go yew វេយ្យាករណ៍ចុចពីរវេយ្យាករណ៍ភាសាខ្មែរជាភាសារុស្ស៊ីបោះពុម្ពនៅមូស្គូឆ្នាំ69ក្រៅពីសូទាំង8នេះលោក Google និយាយចាត់ទុកជាស្រៈសូតែមួយស្រៈឯកសូឬស្រៈតូទាំងអស់ខុសពីអ្នកស្រាវជ្រាវខាងលើលោកខួនសុខកំភូបានបែងចែកសូស្រៈខ្មែរជាសូតូនិងសូផ្សំសូផ្សំរបស់លោកខួនសុខកំភូជាការសម្ដៅទៅលើអ្វីដែលលោក Google និយាយថាស្រៈទ្វីសូទីដឹងបាទទាំងអស់នេះ25សូជាស្រៈដែលមានសូតោឬស្រៈតូលចំណែកឯស្រៈទាំងបាមកនេះជាសូស្រៈផ្សំបាទយើងអាចឃើញហើយសូស្រៈផ្សំយើងមើលទៅរូបសិនទៅគឺវាមានស្រៈ2ផ្សំចូលគ្នាអានឲ្យជិះទៅអានឲ្យទៅជាលបាយសូស្រៈមួយមកផ្ដើមចេះបញ្ចប់ទៅវាទៅជាចោះអញ្ចឹងវាបង្រួមសូបង្រួមបណ្ដាជាងឯរូបមួយមួយនេះគឺជាសូស្រៈតូលក្រុមអ្នកនិពន្ធសុភៅវិជ្ជករឆ្នាំទី5និងទី8ត្រង់ចំណុចដែលតាកតងនឹងសូវិជ្ជានិងក្រុមអ្នកនិពន្ធភាសាខ្មែរសុភៅភាសាខ្មែររបស់ក្រសួងអប់រំក៏បែងចែកសូតោផ្សំតាមលំនាំលោកខួនសុខកម្ពុជាដែរគ្រាន់តែកាត់បន្ថយសូស្រៈខ្លះដូចជាបាទកាត់ស្រៈ3ហ្នឹងចេញពីស្រៈតូលនិងកាត់ស្រៈនេះស្រៈអាង1 2 3 4ចេញពីអ្វីដែលគេហៅថាពួកស្រៈផ្សំពិចារណាបញ្ហាចាយស្រៈខ្មែរជាសេរីឬពួក OL បើយោទៅតាមការលើកឡើងអ្នកភាសាវិទូឬអ្នកសិក្សាស្រាវជ្រាវភ
ភាសាខ្មែរថាស្រាក់ខ្មែរចៃជារេស៊ីលោកស្រីហិនដសិនចៃជាសេរីលោកម៉ាស្ពេរ៉ូលោកគូគូយាវលោកស្រីរ៉ូសាផ្លាមក្រុមអ្នកនិពន្ធសិភៅពិសេសសិភៅវិយាករក្រសួងអប់រំក្នុងឆ្នាំ80ធ្វើឲ្យយើងមានការស្រពិចស្រពើលើចំណុចមួយចំនួនដែលតាក់ទងនឹងរឿងនេះបាទចំណុចស្រពិចស្រពើទី1ការចាយស្រាក់ខ្មែរជាសេរីហាក់ដូចជាមានការបង្កប់កំណត់ថាស្រាក់ណាមួយក្នុងអ្វីដែលហៅថាសេរីទី1ឬសេរីអជាគូនឹងស្រាក់ណាមួយក្នុងសេរីទី2ឬសេរីអលលោកម៉ាស្ពេរ៉ូក្រុមអ្នកនិពន្ធសិភៅវេយ្យាករក្រសួងអប់រំក្នុងឆ្នាំ80និងក្រុមអ្នកនិពន្ធសិភៅភាសាខ្មែររបស់ក្រសួងអប់រំឧទាហរណ៍អគូនឹងអលអគូនឹងអ៊ីអេគូនឹងអ៊ីសូមមើលបន្ថែមក្នុងសិភៅវេយ្យាករថ្នាក់ទី5របស់ក្រសួងអប់រំទំព័រ10-11ប្រសិនបើអ្នកសិក្សាស្រាវជ្រាវទាំងនោះយល់ថាមានគូបាទមានគូសូស្រាក់ណាមួយក្នុងសេរីទី2សំទោសក្នុងសេរីទី1និងស្រាក់ណាមួយក្នុងសេរីទី2ជាពិសេសស្រាក់ដែលមានសញ្ញាតួតែមួយដូចគ្នាដូចជាសូអានិងសូអ៊ីដែលប្រើតួស្រាក់អាហ្នឹងអាសញ្ញាអាហ្នឹងតែមួយសូអើនិងសូអឺដែលប្រើតួសញ្ញាអើតែមួយជាដើមនោះការយកឃើញបែបនេះមានការឆក់ល្វែងដោយអន្លើព្រោះតួយ៉ាងស្រាក់បាទមិនក៏មិនដាក់ដាក់នេះហ៎ធ្វើឲ្យបើតែក្នុងការសេប្រើតួអីបាទអីចឹងមួយនេះអ៊ីដូចគ្នាក៏ដោយហើយធ្វើឲ្យត្បិតបាទធ្វើឲ្យត្បិតតែស្រាក់ទាំងពីរនេះស្រាក់ទី1អីត្រូវបានកយោនៅក្នុងសេរីទី1ឬសេរីអហើយអ៊ីនៅក្នុងសេរីទី2សេរីអលក៏ដោយឬក៏ថាស្រាក់ទាំងពីរជាស្រាក់មុខហើយជាស្រាក់បិទដូចគ្នាក៏ដោយបើយល់តាមធម្មយសូស្រាក់ទាំងពីរមិនអាចជាគូទៅតាមសេរីទី1និងសេរីទី2បាទគេគិតថាមកពីបើតាមធម្មយសូបានដែរព្រោះអីជាស្រាក់សោកសំជាមួយជួយជំនះយកអ្នកសិក្សាស្រាវជ្រាវខ្លះដកស្រាក់បាទដកស្រាក់នេះចេញពីប្រព័ន្ធសូស្រាក់ខ្មែរ IE ជាស្រាក់តូហើយជាស្រាក់វែងនេះផកនេះម្យ៉ាងម្យ៉ាងទៀតដូចដែលយើងបានលើកឡើងពីខាងលើរួចមកហើយថាដោយសារតែស្រាក់ខ្មែរមានសូរច្រើនតែមានសញ្ញាសម្រាប់កាត់សូរតិចតូចទើបការសរសេរសញ្ញាស្រាក់មួយភាគច្រើនស្រាក់និស័យត្រូវបានគេយកទៅកាត់សូរស្រាក់យ៉ាងហោចណាស់ក៏ពីរដែរតួយ៉ាងសញ្ញាទានយាឬសញ្ញាអាអាចគេអាចយកទៅកាត់សូរបើអាផងអផងអានឹងគេទេมันមានពីណាប្រើទេមកទៅដែលសញ្ញាមួយហ្នឹងកាត់សូអាផងអផងពួកអវាត្រូវតែមានបន្តក់បាទដែលបន្តក់ពីលើហ្នឹងគឺហៅថាសាអាផងដូច្នេះធ្វើបើតែក្នុងនេះគេហៅគេហាក់ឃើញថាបើអាអាជាគូនឹងអាជាគូអអលជាមួយបាទអៈឬក៏អជាគូជាមួយនឹងអជាគូជាមួយនឹងអៈក៏ដោយក៏គេអាចចោទសួរថាចុះស្រៈនេះជាគូនឹងជាគូអអជាមួយស្រៈណាមួយក្នុងចំណោមស្រៈទាំង4ខាងលើខាងលើបើក្នុងការសរសេរគេប្រើសញ្ញាទានយាឬសញ្ញាអាដូចគ្នានេះម្យ៉ាងទៀតស្រៈនេះជាស្រៈក្រោយជាស្រៈបាទអាអាជាស្រៈមុខនោះតើគេអាចថាជាគូ
ក្នុងសេរីទី1និងសេរីទី2ជាតួ OL ជាមួយនឹងស្រាណាមួយក្នុងចំណោមស្រាទាំង4ខាងលើបាទវាជាមានលក្ខណៈស្មុគស្មាញមែនបាទវាមុខវិជ្ជាពិបាកហើយដាក់សញ្ញាសុទ្ធសុទ្ធធ្វើឲ្យកាន់តែពិបាកទៀតមើលតែយើងនឹងអ្នករៀននឹងទិញស្រាក់ដោយរៀនពីទី1ទី2ទី3ទី4អញ្ចឹងអឺចំណុចទី2ព្រមសិនចុះសួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាអញ្ចឹងការវីដេអូការចាប់អារម្មណ៍ទៅលើវិជ្ជាករខ្មែរសម្រាប់ថ្នាក់មធ្យមសិក្សាថ្ងៃនេះវីដេអូនេះគឺជាវីដេអូទី2បាទវាមានរៀងការលំបាកដោយសារចំណេះដឹងមានកំណត់វាមិនសមនឹងអ្វីមកធ្វើការចាប់អារម្មណ៍ប៉ុន្តែមិនមែនថាមនុស្សដែលមិនចេះដឹងស្ដាប់ទៅមិនយល់ទេបាទអញ្ចឹងមនុស្សជួនកាលមនុស្សដែលគាត់មិនដែលចេះដឹងរៀនដឹងអីហ្នឹងគាត់មិនបានដឹងមែនតែពេលខ្លះគាត់អាចមានសមត្ថភាពស្រាប់នៅក្នុងហ្នឹងអញ្ចឹងគាត់ស្ដាប់ទៅក៏អាចឆាប់យល់ជាអ្នករៀនដែរពេលខ្លះអ្នករៀនក៏អត់សូវមានការថាចំណូលចិត្តវិធម្មជាតិហ៎ឃើញទេអញ្ចឹងវាខុសគ្នាអញ្ចឹងចឹងតួបែកខ្ញុំមានចំណេះដឹងតិចតួចក៏ខ្ញុំតែងតែខំប្រឹងជាយាមកខុសត្រូវសូមអធិស្ឋានទុកជាមុនពីព្រោះយើងធ្វើមកឲ្យចេះស្រាប់ស្រាប់តែម្ដងបើមិនខំបើមិនមានខុសមានត្រូវខ្លះបាទចឹងខ្ញុំសូមអរគុណផងដែរចឹងយើងបន្តដល់ចំណុចទី2ការលើកឡើងថាបាទបុព្វហេតុដែលនាំឲ្យកើតឡើងរេស៊ីសណាបុព្វហេតុដែលនាំឲ្យកើតឡើងរេស៊ីសទី1និងរេស៊ីសទី2របស់ស្រាក់ខ្មែរដោយសារតែភាពផ្លែកគ្នាឬភាពខុសគ្នានៃសំណុំព្រេកង់សូបាទសំណុំព្រេកង់សូភាសាបារាំងនោះក៏មិនប្រកាសថាស្រាក់ស្ថិតក្នុងរេស៊ីសទី1មានព្រេកង់ខ្ពស់ជាងស្រាក់ក្នុងរេស៊ីសទី2តាមការលើកឡើងរបស់លោកស្រី Henderson បាទ Henderson នោះទេព្រោះស្រាក់មួយចំនួនដែលលោកស្រី Henderson នឹងអ្នកដែលមានកំណត់ដោយលោកស្រីចាត់ទុកថានៅក្នុងរេស៊ីសទី1ក៏អាចមានព្រេកង់សូទៀបជាងស្រាក់ដែលស្ថិតក្នុងរេស៊ីសទី2ដែរឧទាហរណ៍បាទស្រាអ៊ុដែលលោកស្រី Henderson ចាត់ទុកថាជាស្រាក់ស្ថិតនៅក្នុងរេស៊ីសទី1នោះតាមការពិសោធន៍លោកនៅសុនឃើញថាអូក្នុងព្យាង្គទី2ដែលជាព្យាង្គទទួលការសង្កត់សូនៃពាក្យបាទប៉ពុកមានព្រេកង់123ហឺតចំណែកសូអូក្នុងព្យាង្គទី2តែជាព្យាង្គទទួលការសង្កត់សូនៃពាក្យកកុកបាទកកុកមានព្រេកង់132ហឺតបាទសូនេះសូអ្វីសូអអក្នុងព្យាង្គទីដែលជាព្យាង្គមិនទទួលការសង្កត់នៃពាក្យប៉ប៉ុកបាទអប៉ប៉ុកប៉អមានព្រេកង់104ហឺតចំណែកសូអលកលក្នុងព្យាង្គទីដែលជាព្យាង្គមិនទទួលការសង្កត់សូនៃពាក្យកកុកមានព្រេកង់115ហឺតលោកនៅសួនប្រព័ន្ធស្រាក់និងបញ្ហាសង្កត់សូលើពាក្យក្នុងភាសាខ្មែរនិខេបបទថ្នាក់បណ្ឌិតមូស្គូ1992ទំព័រ105តាមការយកលទ្ធផលនៃការពិសោធន៍មកបង្ហាញនេះឃើញថាការចាត់ថ្នាក់សូស្រាក់ខ្មែរជារេស៊ីដោយគិតទៅលើព្រេកង់សូនោះ
បើតាមគំនិតយើងតើឃើញថាគ្មានហេតុផលបញ្ជាក់ច្បាស់លាស់ទេចំណុចទី3អ្នកសិក្សាស្រាវជ្រាវភាសាខ្មែរមួយចំនួនទាំងខ្មែរនិងបរទេសដែលក្នុងនោះមានលោកគូញីយើដែរដែររកឃើញថាគូសូស្រាតាមសេរីទី1ទី2ឬ OL មានជាក់ស្ដែងនៅក្នុងការបង្ខ្លាយពាក្យមួយចំនួនអ្នកសិក្សាស្រាវជ្រាវទាំងនោះមើលឃើញថាក្នុងការបង្ខ្លាយពាក្យស្រៈពូអើស្រៈពូអើខ្លាយជាស្រៈពូអបាទដូចមូលទៅជាប្រមូលក្នុងតួបាទតាមសេរីរបស់វាបាទនៅតែសេសរីបាទសេរីពាក្យវាដើមមួយបើយើងចង់អានសេរីឲ្យទៅតាមពូអើតើស្រីស័ព្ទសើអេសេសេរីវាវាគ្រាន់តែបញ្ហានៅក្នុងទំនាញសូលំអោនសូវាសូណាវាអោនឬក៏វាទាញទៅតាមសូណានឹងគឺជាបញ្ហាមួយរៀងចាក់ស្រេះធ្វើការមើលច្រើនដងឬក៏មើលឲ្យចាំអានឲ្យចាំទុនទិញឲ្យចាំនឹងគឺរឿងមួយលើហើយតែខៅថាច្រើនមកពិបាកដល់ពេលមកមើលសូជាចឹងវាធ្វើការសិក្សាច្រើនណាស់បាទតោះទៅទៀតសេរីរបស់វាឧទាហរណ៍បាទមូលបាទចឹងមានតយុអ៊ុមានយុជាទី2អ៊ូមូលคล้ายទៅជាប្រមូលប្រមូលប្រមូលបាទប្រមូលចឹងគេថាអ៊ូទៅជាអ៊ូបាទអ៊ូឯណាអ៊ូអ៊ូបាទនៅក្នុងមូលទៅជាអ៊ូនៅក្នុងមូលអានេះសេខុសជួយពីខាងនេះវិញគេគិតថានេះសញ្ញាហ្នឹងវាដូរបាទវាត្រូវហើយបុកយើងមានមូលភេទសូហ្នឹងតើអានអអអញ្ចឹងរូបនឹងតែមួយវាប្រកាសជាពួកអពួកអអ៊ូរីឯបើអានទៅតាមសូពួកអគឺអូយ៉ាងហីមិនយ៉ាងហីយើងយល់ហើយកន្លែងហ្នឹងណាបាទមើលស្អើមើលទៅជាคล้ายទៅជាប្រមើលអញ្ចឹងគេចង់និយាយថាអើคล้ายទៅជាអើប្រមើលហ្នឹងតែជាអើរីអៃវិលវិឡូវិលសៃមែនណាប៉ុន្តែក្នុងនោះក៏វាស្អើចឹងវឹកឡូក៏វិលឡាយចឹងស្អើហ្នឹងទៅជាបង្វិលបាទហ្នឹងអាស្អើទៅជាវិកវិឡូវិលបាទពួកអីវិឡូវិលជាដើមគូរគូញាយាវវេយ្យាករណ៍ភាសាខ្មែរជាភាសារុស្ស៊ីឆ្នាំ1966ទំព័រ34ថ្មីបើតែអ្នកសិក្សាស្រាវជ្រាវទាំងនោះលើកហេតុផលបញ្ជាក់ថាគូស្រៈខ្មែរតាមសេរីអាចស្ដែងចេញតាមរយៈការបង្ខ្លាយពាក្យមួយចំនួនបាទសេរី L ខ្លាយជាសេរី O មកខ្លាយក៏ដោយក៏អំណះអំណាងបែបនេះមិនទាន់ធ្វើឲ្យយើងទទួលយកបានទាំងស្រុងនឹងធ្វើឲ្យអស់ការសង្ស័យនៅឡើយទេព្រោះថាក្នុងការបង្ខ្លាយពាក្យមួយចំនួនយើងឃើញថាស្រៈដែលស្ថិតក្នុងអវ័យដែលគេហៅថាសេរីទី2ឬសេរី L คล้ายទៅជាស្រៈក្នុងសេរីទី1ឬសេរី O ដែលបាទដែលអីដែលគេហៅដែលជាគូតាមសេរីដូចជាក្នុងករណីមើលបាទមើលលមើលទៅជាប្រមើល
វែងអេទៅជាស្អែវ៉ែប្រវែងជាដើមមែនក៏ដោយក៏មិនអាចអះអាងថារឿងនេះប្រកាសថាអញ្ចឹងនោះទេព្រោះថាក្នុងការបង្ខ្លាយពាក្យមួយចំនួនការផ្លាស់ប្ដូរស្រៈមិនរត់ទៅតាមគូរបស់វាតាមសេរីដោយជាការលើកឡើងរបស់លោកគូរគូញីយាវនិងអ្នកដែលមានទស្សនៈដោយលោកគូរគូញីយាវនោះឡើយព្រោះថាទី1បាទគេបង្ហាញស្រៈនឹងហើយក្នុងពាក្យលេងសាអេមិនមែនគូនឹងអែក្នុងពាក្យប្រឡែងនោះទេបាទវាអត់គូទេនេះគឺវាដូរទាំងស្រៈបាទសាអែសាអេព្រោះនៅក្នុងនេះគឺវាដូរទាំងភុញជំនាញអញ្ចឹងវាមិនអាចយកស្រៈដូចដើមមកដាក់បានទេណាព្រោះវានឹងមិនអានដូចហើយមួយទៀតដោយសារវាត្រូវតែយល់អ្វីអ្នកសូវជាត្រូវតែយល់អ្វីដែលនៅក្នុងទំនៀមសូបាទលក្ខណៈរបស់ភាសាខ្មែរតាមបែបវិជ្ជាកម្មប្រពៃណីបើពីរនឹងមិនយល់គ្នាគេនឹងពិភាក្សាគ្នាបែបខ្ទីនោះទេថ្មីត្បិតតែប្រឡែងប្រឡែងខ្លាយចេញពីលេងក៏ដោយក្នុងពាក្យរឹងមិនមែនគូនឹងបាទរឿងមិនមែនគូក្នុងពាក្យរបេងមិនបានទៅតកតងពាក្យរបេងនោះទេថ្មីត្បិតតែរបេងខ្លាយពីពាក្យរឹងក៏ដោយក្នុងពាក្យលាប់អូមិនមែនជាគូនឹងអក្នុងពាក្យស្លាប់នោះទេបាទវាមានអីគូគ្នាទី2បើយកទៅតាមការចែកស្រៈសូតូនិងស្រៈទ្វិសូឬសូស្រៈសូផ្សំតាមបែបលោកគូរគូញាយាវលោកខូនសុខំភូនិងអ្នកដែលមានគំនិតដោយលោកទាំងនោះដែរនោះឃើញថាការចែកសូស្រៈគូទៅតាមសេរីរឹតតែមិនអាចទទួលយកបានទៅទៀតហេតុអ្វីបើគិតទៅតាមលោកខូនសុខំភូដែលថាអេក្នុងពាក្យលេងជាស្រៈសូតូមិនអាចជាគូនឹងអែជាស្រៈសូផ្សំបានឡើយព្រោះខុសធម្មជាតិសូគ្នាបាទក្នុងធម្មជាតិមានអ្វីខ្លះដែលយើងគិតមិនដល់ដែលយើងគិតថាមិនអាចទៅរួចដូចគ្នានេះដែរអរក្នុងពាក្យលាប់មិនអាចជាគូនឹងអក្នុងពាក្យស្លាប់បានដែរគេគិតថាម៉េចណោះព្រោះមួយសូផ្សំមួយសូតូលបាទមួយសូផ្សំមួយសូតូលបាទសូផ្សំអត់ន័យថាសឡហ្នឹងគឺផ្សំជួញជំនះសូតូលគឺមានតឡទេតែជាជួញជំនះដើមឈៀងមួយជាស្រៈវែងមួយជាស្រៈខ្លីបាទមួយស្រៈវែងហ្នឹងគឺលោមបលាប់ស្លាប់ខ្លីហើយមួយជាស្រៈក្រោយមួយជាស្រៈមុខអើក្នុងពាក្យមើលអើក្នុងពាក្យមើលមិនអាចជាគូនឹងអែក្នុងពាក្យប្រមាលមិនបានវាមិនជាគូគ្នាជាដើមបានដែរព្រោះមួយជាស្រៈតោនិងមួយទៀតជាស្រៈផ្សំគេគិតថាអាប៉ុណ្ណឹងមានតែមួយហើយនេះមានពីរជាស្រៈផ្សំឡាក់នឹងឡាក់សូមមើលខួនសុខកំភូទម្រង់សូវជាខ្មែរ1970ទំព័រ45ដល់77តាមការលើកឡើងរួចមកនេះឃើញថាការបែងចែកស្រៈខ្មែរជាគូទៅតាមសេរីឬគូអអនោះជារឿងមួយដែលអាចធ្វើឲ្យគេធ្វើការប្រកែកតវ៉ាឬមិនស្របតាមបានបើតាមការយល់របស់ខ្ញុំបានជាយើងមានសេរីឬគូអអពីព្រោះរូបតែមួយ
វាមានសូរពីរស្រៈរបស់យើងបាទ អអើ អាអ៊ីឬក៏អេអ៊ីបាទអេអ៊ីជាងហើយបានជាយើងហៅគូពីព្រោះក្នុងមួយវាមានក្នុងពីរណាក្នុងរូបស្រៈមួយសញ្ញាមួយមានសូរសូរពីរយើងចាត់ទុកអញ្ចឹងហើយវាអាចប្រែវាអាចដូរសូរពីទី1មកទី2ឬក៏ពីទី2មកទី1ទៅតាមលក្ខណៈអវ័យដែលខ្មែរហៅថាទំនៀងទំនៀងសូរឬក៏សម្របសូរលក្ខណៈបាទបាទសង្ឃឹមថាមានការបកស្រាយសរុបមួយដែលឲ្យយើងយល់បាននឹងបាទចាយល់បានយើងនឹងអូខេនឹងទទួលយកបាទនឹងថាប្រើតាមបាទតវ៉ាមិនស្របតាមបានតវ៉ាឲ្យតែមានដំណោះស្រាយឲ្យមានដំណោះណាំងដោយគ្នានេះដែរការបែងចែកស្រាក់ខ្មែរជាសេរីទី1និងសេរីទី2ឬសេរីអអទើបតែកើតមានឡើងនៅពេលដែលខ្មែរយកអក្សរឥណ្ឌាបែកខាងត្បូងអក្សរទេវនការីនគរីនិងអក្សរប្រមីបាទមកឆ្នៃធ្វើជាអក្សរជាខ្លួននឹងបាទនឹងនៅពេលដែលខ្មែរចម្លងយកចំណាត់ថ្នាក់សូជាពិសេសមកធ្វើជាចំណាត់ថ្នាក់សូជួយជំនះខ្មែរផងដែរនោះទើបអ្នកវិជ្ជករខ្មែរប្របៃនេះចាត់សូជួយជំនះទៅតាមអវ័យដែលលោកបានីនីចាត់ថ្នាក់សូជួយជំនះភាសាសំស្ក្រឹតបាទអញ្ចឹងឆ្លាស់ត្រឹមនឹងសិនគេថាដោយគ្នាដែរការបែងចែកស្រៈខ្មែរជាសេរីទី1និងសេរីទី2ឬសេរីអទើបតែកាត់ឡើងនៅពេលដែលខ្មែរយកអក្សរឥណ្ឌាពីកាល2000ឆ្នាំមុនបាទចឹងគេលើកនេះគឺប្រហែលជា2000ឆ្នាំមុនបាទវាមិនថាគ្រប់ពីរទេហើយមិនក៏ច្បាស់ថាខ្មែរយកអក្សរឥណ្ឌាប៉ែកខាងត្បូងបាទអក្សរពពួកទីវណ្ណការីហើយនឹងប្រាមីហេតុអ្វីឬក៏ដោយសារអក្សរនៅទីនោះបានចារមុនយើងបាននៅសល់អក្សរបុរាណនៅឥណ្ឌាបុរាណហ្នឹងហើយអក្សរនៅខ្មែរឃើញចារក្រោយប្រមាណសតវត្សបានយើងចាត់ទុកថាខ្មែរយកអក្សរឥណ្ឌាបាទចុះបើយើងនិយាយចេះវិញទឹកដីឥណ្ឌាមួយប៉ែកណាឥណ្ឌាបុរាណក៏ខ្មែរធ្លាប់នៅមែនទេបើយើងផ្អែកទៅលើសិភៅខ្មែរ9000ឆ្នាំឬក៏5000ឆ្នាំបាទឃើញទេចឹងឥណ្ឌាសំទុះខ្មែរជាជាតិកម្ពុជាមិនថាខ្មែរដើមមិនមែនជាជាតិសាសន៍ដែលទៅតែក៏កើតវិវត្តថ្មីថ្មីប្រមាណសតវត្សទេគឺជាជាតិបុរាណគឺជាជាតិចម្រុះបាទព្រោះយើងមានលបាយគ្នាមិនថាយើងមើលតែរឿងនិទានតែដឹងឲ្យគាត់ថារឿងនិទានវាមិនជាច្បាស់លាស់ទេគាត់តែប្រាប់អង្គហេតុយើងថាបែណាគេបែបកៅដិនបាទឬក៏ប្រថោងក៏ជាពូជពងមួយរបស់ខ្មែរដែរអញ្ចឹងទៅតាមសភៅរបស់បាទរបស់ដែកចំណងជើងខាងនគរគុកធ្លោកឬក៏ខ្មែរ5000ឆ្នាំគឺបានស្ដែងថាមានការធ្វើចំណាក់ស្រុករាប់ពាន់ឆ្នាំមុនមកបាទពីតំបន់ឥណ្ឌាបុរាណដែលមាននគរជាច្រើននៅទីនោះបាទហើយបច្ចុប្បន្នក៏មានប្រជាជនឬក៏ពូជសាសដែលមានអម្បូរនឹងខ្មែរដូចជាខ្មែរម៉ូនខ្មែរមុនដាក់នៅទឹកដីឥណ្ឌាបុរាណហើយរូបរាងពន្ធៈក៏ស្រដៀងគ្នាមែនទែនបាទយើងអាចធ្វើការស្រាវជ្រាវទៅខ្មែរមុនដាក់បាទកម្ពុជាអីហ្នឹងឃើញទេអញ្ចឹងបងហាញថាมันប្រកាសទេថាហើយនៅក្នុងប្រទេសឥណ្ឌាទីសោតមិនមែនមានជាតិឥណ្ឌា1 2 3 4 5ទេមានជាតិចម្រុះសាសច្រើនណាស់អញ្ចឹងมันអាចចាត់ទុកថាឥណ្ឌាមួយណាស់ឲ្យប្រកាសមានឥណ្ឌាខ្មៅមានឥណ្ឌារឹងសដែលកាត់តាមពួកអារ្យាងអារ្យាងហ្នឹងក៏ហូរចូលមកឥណ្ឌាតាមក្រោយឃើញទេ
ព្រោះការវិញលោកឥណ្ឌាយកឈ្នះឥណ្ឌាក៏ប្រលើប្រទេសឥណ្ឌាហើយមួយទៀតនិយាយមើលឥណ្ឌានេះមានច្រើនប្រភេទណាស់មានឥណ្ឌាតាមិលបាទមានអ្វីច្រើនដែលខ្ញុំមិនអាចចាំបាទមិនចាំក៏ចាំដូចមានតាមិលមានពួកហិណ្ឌូមានពួកអាកាសិនឋានហ្នឹងឬក៏ប៉ាគីស្ថានចាស្ដៀងគ្នាហ្នឹងគឺបានធ្វើការបែកខ្ញែកគ្នាបាទឆ្លេះរឿងប៉ុណ្ណឹងចុះយើងក៏ចង់បង្ហាញថាអត់ទាន់ប្រកាសថាខ្មែរយកអក្សរឥណ្ឌាទេច្បាប់យើងថាឥណ្ឌាយកអក្សរខ្មែរគ្រាន់តែថាយើងមើលតែភាសាឡាតាំងទៅដឹងហើយគ្រាន់តែហ្នឹងយើងចាត់ទុកថាជាភាសាឡាតាំងទោះអាណាចក្រហ្នឹងវាមិនរីកចម្រើនតទៅទៀតក៏ដោយណាយើងខ្មែរក៏យ៉ាងដែរវាបានដូចខ្មែរធ្លាប់រីកចម្រើនបាទខ្មែរធ្លាប់រុងរឿងតែឥឡូវខ្មែរដណ្ដាបចឹងគេបំភ្លេចទាំងក្បួនសាសបាទយុទ្ធសាសដល់របៀបស្កសាងប្រាសាទរបៀបធ្វើសង្គ្រាមចំណេះដឹងមូលដ្ឋានវិជាសាស្ត្ររបស់ខ្មែរគឺរលាយហេតុអ្វីបាទហេតុអ្វីបានយើងមិនដឹងសូម្បីប្រវត្តិសាស្ត្រយើងរាប់តែ50ឆ្នាំក្រោយ100ឆ្នាំក្រោយយើងចង់ផលិតភាពយន្តអីក៏មិនដឹងយកអីជាមូលដ្ឋានឲ្យទៅជាវិទ្យាសាស្ត្រខាងគេហាក់មានមូលដ្ឋានច្បាស់លាស់ទៅលើប្រវត្តិសាស្ត្រវប្បធម៌ប្រពៃណីរបៀបជារបស់យើងឃើញទេហើយយើងគ្រាន់តែយកវាជាគតិទេថាមួយណាជាមួយណាតែសំរុំជាងបាទអរគុណអញ្ចឹងយើងតទៅទៀតបាទសូមមើលលោកបើអ៊ុំអញ្ចឹងយើងមើលសភើឲ្យច្រើនណាលោកអ៊ុយជួនលោកអ៊ីវកៅអនុក្រមខ្មែររបស់វិជាស្ថានពុទ្ធសាសនាបណ្ឌិតនោះបោះពុំគ្រាទី5ឆ្នាំ1967តាមចំណាត់ថ្នាក់នេះខ្ជួយជាអ្នកខ្មែរចែកជីវៈតាមទីបន្លឺចែកជាសូខោសៈអខោសៈបាទធនិតសេដ្ឋរតាមបែបសង្ស្ក្រឹតបាទចឹងតាំងនឹងក៏ជាកន្លែងដែរពិបាកពិបាកអីពិបាកប្រកែកឬលូទំនាក់ទំនងភាសាដោយរវាងលេខខ្មែរនិងលេខសៀមឃើញទេអញ្ចឹងគេសួរថាមួយណាកើតមុនហើយសួរមួយណាកើតមុនអញ្ចឹងទៅពេលដែលប្រទេសមួយអង្ខោយណាចុះអង្ខោយប្រទេសមួយឡើងប្រទេសមួយចុះខោយប្រទេសមួយឡើងអញ្ចឹងត្រូវតែរណបគេបាទត្រូវតែរណបត្រូវតែទទួលយកអធិពលនៅក្នុងភាសានេះក៏អញ្ចឹងដែរអញ្ចឹងដោយសារយើងយ៉ាងម៉េចគេខ្លាំងជាងយើងក្រោយមកគេខ្លាំងឬក៏បបធន់ហ្នឹងបាទបើមានអត្តពលក្រុមមកលើយើងការបែងចែកសូខោសៈអខោសៈដោយសារយើងទម្លាប់ប្រើនោះព្រោះនៅក្នុងភាសាខ្មែរយើងមិនមែនមែនតែទៅវាមិនសូវមានជួយអ្នកណាដែលមានសូសំលេងធំប្រមាណទេយើងអានប្រហែលតែគ្នាហ្នឹងបាទពេលក្រោយមកមានលក្ខណៈខុសពីនេះសូមមើលក្នុងផ្នែកជួយជំនះនៃអត្តបតអត្ថបទនេះទី3អ្វីដែលជាទឹកតាងមិនអាចប្រកែកបាននោះគឺការមិនដឹងជាបែងចែកស្រៈ3គឺបាទ1 2 3ហ្នឹងទៅក្នុងសេរីណាមួយច្បាស់លាស់ទេដោយសារតែមូលហេតុនេះទើបអ្នកសិក្សាស្រាវជ្រាវមួយក្រុមជាក្រុមធំទីផងចាត់ទុកថាស្រៈទាំង3នេះនៅក្នុងសេរីអផកនៅក្នុងសេរីអផកបានជាគ្រាន់តែការបែងចែកទេយើងដឹងរបៀបប្រើប្រាស់ហើយជាសើអឺសើអៀបាទ3ហ្នឹងហើយនឹងសើអ៊ូគេបើគេយកតួស្រៈទាំងនោះទៅសរសេរជាមួយអវ័យដែលគេចាត់ទុកថាជាជួយជំនះមូលភេទឬពួកអឬក៏សរសេរជាមួយអវ័យដែលគេចាត់ទុកជាជួយជំនះមូលភេទពួកអឬមូលភេទឬពួកអស្រៈទាំងនោះមិនប្រែប្រួលសូឡើយបាទនេះគឺជាករណីពិសេសមិនបានថាពិសេសពីព្រោះគេត្រូវតែមានមូលភេទ2ដល់ស្រៈ3ហ្នឹងវាអត់ដូរបាទវាស្ទួនវាត្រួតគ្នាមិនប្រែប្រួលឡើយដែលខុសពីស្រៈក្រៅពីនេះ
ដែលប្រែប្រួលសូទៅតាមមូលភេទឬពួកជួយជំនះដោយសារតែការយកឃើញបែបនេះហើយទៅអ្នកសិក្សាស្រាវជ្រាវមួយចំនួនតែងតែលើកឡើងថាស្រាក់ខ្មែរដួលសូទៅតាមសូជំនះបើជំនះអូស្រាក់ក៏ដួលសូទៅជាអូដែរបាទយល់អញ្ចឹងមិនជាខុសទេតែខ្លីពេកព្រោះវាមានលក្ខខណ្ឌរបស់វាតែដែលអ្នកស្រាវជ្រាវយើងអ្នកវិទ្យាករយើងក៏បានបញ្ជាក់ច្បាស់លាស់ថានៅជួយអ្នកណាខ្លះដែលមានសិទ្ធបាទដែលមានសិទ្ធអាចអាចអ្វីបាទអាចដួលសូតាមគេហើយនៅពេលជួបនឹងជួយអ្នកណាមួយទីពីព្រោះលក្ខណៈនៃការដួលសូវាមានមួយតង់ពីរតង់បីតង់បាទមួយជាជួយអ្នកមួយជាជួយអ្នកផ្សារមួយជាជាងបន្តតែគ្នាអញ្ចឹងណាការយកឃើញបែបនេះជាការចែកមិនដាច់នៅអ្វីដែលជារបៀបសរសេរនិងរៀនអានតួអក្សរបាទគឺសរសេរមកមកតែភាសាអង់គ្លេសចែកដាច់ណាស់អញ្ចឹងណាបាទតួអក្សរនិងអ្វីដែលជាសូរភាសាតាមពិតទៅសូរស្រៈក្តីសូរជួយអ្នកក្តីដែលជាដែលដាក់ផ្សំជាមួយគ្នាមិនមានសូរណាបាទមិនមានសូរណាមួយដួទៅតាមសូរណាមួយទេបាទឧទាហរណ៍ក្នុងពីអីគេមិនអាចនិយាយថាកដួទៅតាមអ៊ីគីឬក៏អ៊ីដួទៅតាមដួទៅតាមកទេអញ្ចឹងគេចង់និយាយថារបៀបបកខ្មែរខុសបាទស្រៈតែមួយបាទស្រៈតែមួយគេចង់និយាយអញ្ចឹងគេថាអត់ដួលព្រោះសាអាយើងវាមានសូរ2អញ្ចឹងវាត្រូវតែដួលខ្លួនវានៅពេលទៅប្រើជាមួយកឬពេលដែលប្រើជាមួយកោបាទយើងថាវាផ្ដួលក៏បានថាវាដួលក៏បានថាវាប្រែព្រោះសូក៏បានបាទតែក្នុងនេះគេថាมันអាចបាទតើដោយអង់គ្លេសដោយភាសាអីចឹងมันអាចមើលទៅបាទมันអាចនិយាយថាកឹកហ្នឹងដួលទៅតាមអ៊ីឬក៏អ៊ីដួលទៅតាមកឹកទេចឹងมันអាចឧទាហរណ៍มันអាចកឹកអ៊ីគីក៏มันអាចកអាកាដែរបាទស្វែងយល់ទាំងអស់គ្នាបាទយើងបន្តទៅទៀតដូច្នេះយើងបញ្ជាក់ហើយបញ្ជាក់ទៀតថាសូរស្រៈសូរស្រៈខ្មែរមានសូរទៅតាមធម្មជាតិរបស់វាគឺគ្មានសូរប្រភេទអនិងសូរប្រភេទអនោះទេបាទអញ្ចឹងអ្នកនិពន្ធសិភៅគាត់ថាវាគ្មានសូរប្រភេទអសូរប្រភេទអទេគឺទៅតាមធម្មជាតិរបស់ស្រៈខ្មែរនោះទេគេបែងចែកស្រៈខ្មែរជាប្រភេទឬជាសេរីអអនោះក៏ទៅតាមជួយជំនះដែលមានច្រើនតែមានសូរតិចនិងស្រៈដែលមានតួតិចបាទតួសញ្ញាហ្នឹងតែសូរច្រើនបំណោនឹងដោយសារស្រៈបាទស្រៈទី2នេះនឹងស្រៈមួយចំនួនទៀតបាទរហូតដល់ខាងនេះអូជាដើមគ្មានបាទគ្មានរូបបំណោបាទស្រៈទាំងនោះមានរូបមានសញ្ញាតាំងសូរដោយសារអតីតទៀតនោះក៏គ្មានន័យនឹងនោះក៏គ្មានន័យនឹងនិយាយពីរឿងអអលសម្រាប់ស្រៈនឹងជួយជំនះខ្មែរនោះទេបញ្ហាសូរវែងខ្លីគេឃើញភាពខុសគ្នារវាងស្រៈវែងនិងស្រៈខ្លីក្នុងភាសាខ្មែរមិនមែនត្រឹមតែការកំណត់លើភាពបិទបើកឬលើរយៈពេលបន្លឺដែលស្ថិតក្នុងកម្រិតសូរវិជ្ជាប៉ុណ្ណោះទេតែគេអាចឃើញភាពខុសគ្នារវាងស្រៈវែងនិងស្រៈខ្លីនៅក្នុងកម្រិតព្យាង្គនិងពាក្យក្នុងកម្រិតព្យាង្គចំពោះពាក្យខ្មែរសុទ្ធស្រៈខ្លីមិនបាទអាចជាណៃយូស្រៈខ្លីមិនអាចជាណៃយូឬជាសត្យតាសត្យកណ្ដាលភៀងដែលមានទម្រង់បើសជួយញ្ញៈស្រៈឬភៀងបើកបានទេវាលែងក្នុងវាលែងក្នុងពាក្យតុតែមួយប៉ុណ្ណោះ
តែក្នុងការនិយាយទូទៅតោត្រូវគេថាតុកបាទភាគច្រើនគេថាតុកឬក៏គេនិយាយថាតុកតុកតាំងតុកទៅវិញតែផ្ទុយពីស្រៈវែងដែលអាចជានាយោព្យាងបើកបានក្នុងកម្រិតពាក្យស្រៈខ្លីมันអាចស្ថិតនៅដើមពាក្យតែឯកឯងដោយគ្មានសូរជួយនេះជាប់ពីខាងក្រោយនោះទេគេនិយមហៅជួយនេះដែលនៅជាប់ពីក្រោយស្រៈថាជាជួយនេះប្រកបបាទអញ្ចឹងជួយនេះដែលនៅពីក្រោយស្រៈហៅជួយនេះប្រកបតួប្រកបឧទាហរណ៍កអញ្ចឹងគេហៅជាជួយនេះប្រកបរបស់ស្រៈអូបាទនេះគឺជាជួយនេះដើមជាងណាប្រកបនឹងស្រៈប្រកបទៅហើយនឹងប្រកបនឹងជួយនេះប្រកបចេញជាតុកដែលខុសគ្នាពីស្រៈវែងដែលអាចនៅពីដើមពាក្យតឯកឯងបាននឹងដោយខ្ញុំចាំបាច់មានជួយជំនះនៅជាប់ពីក្រោយដូចជាអបាទអគុណអាពុកអ៊ីចឹងបាទអូពីនេះមានពីរអ៊ូអអ៊ូអែជាដើមអមើលខុសបាទនេះអគុណនេះអាពុកអាអាពុកអ៊ីចឹងហើយនេះអ៊ូអនេះអ៊ូអែជាដើមតាមការកំណត់សម្គាល់នេះឃើញថាក្នុងភាសាខ្មែរស្រៈវែងអាចដើរតួជាសត្យតាក៏បានជារូបសព្ទារូបសព្ទារូបសព្ទាក៏បានជាព្យាងក៏បានជាងបើកជាពាក្យបាទជាពាក្យក៏បាននិងជាឃ្លាក៏បានចំពោះឃ្លាមិនពេញលេញចំណាយឯស្រៈខ្លីដើរតួបានតែត្រឹមសត្យតាប៉ុណ្ណោះយោទៅតាមបញ្ចែកបាទបញ្ចែកទេបញ្ចែកស្រៈខ្មែរមានគូវែងខ្លីអ្នកសិក្សាស្រាវជ្រាវមួយចំនួនជាពិសេសលោកយូរីគូលគូលញីយាវនេះមានរត់ដល់ពីរហើយនេះហាក់ដូចជាយោថាក្នុងករណីខ្លះខ្លះស្រៈខ្មែរមានគូសូរវែងខ្លីក៏ប៉ុន្តែគូវែងខ្លីនេះមានតែក្នុងព្យាង្គបិទប៉ុណ្ណោះហើយគូវែងខ្លីនេះក៏មិនមានគ្រប់តែស្រៈឬគ្រប់តែពាក្យបាទឬគ្រប់តែស្ថានភាពសូរនោះដែរគេឃើញមានគូវែងខ្លីនៃស្រៈខ្មែរចំពោះអីចំពោះតែគូបាទអអអអអអអបាទអអក្នុងពាក្យសងសង់បាទសងសង់ពាក្យចតហើយនឹងចាត់បាទអប្រវែងអសក្ដីហើយនេះគឺតបតបដាក់គូជាមួយគ្នាបាទសមសំសម្បីសេពាក្យសមតមួយហ្នឹងក៏យើងអានសមមួយទៀតដែរបាទពាក្យមួយទៀតណាអញ្ចឹងមានពាក្យសមមានពាក្យសមសេតមួយហ្នឹងប្របាទសអប្រោះសអនឹងហោអស់ពួកវាអត់មានខ្យល់សឹកអីចាស់ហប្រោះប្រោះតដដកជាដើមគូក៏សង្កល់ផងដែរថាគូស្រៈអវែងនិងស្រៈអខ្លីគេឃើញមានតែក្នុងព្យាង្គបិទដែលមានសត្វចុងបាទសត្វចុងសត្វចុងព្យាង្គជាជួយអ្នកក្រអូមក្រោយលឹងបាទស្ទះឬស្ទះនឹងជាជួយអ្នកច្រមោជួយអ្នកថ្មិញថ្លង់ស្ទះនឹងបាទនឹងអីជួយអ្នកសូចន្លោះខ្សែសំលេងស្ទះបាទហើយជាអ៊ូអ៊ូក្នុងពាក្យរងរងរត់រត់បាទត្រូវឲ្យកូនគុណកើមគុំក្របគ្រប់ជាដើមក្របគ្រប់ជាដើមកើមគុំ
គូអើវែងអើខ្លីគេឃើញមានតែក្នុងជាងបាត់ដែលមានជុញជាអ្នកចុងជាងជាជុញអ្នកក្រអូមក្រោយឬស្ទះនឹងជាជុញជាអ្នកច្រមុះជុញជាអ្នកថ្មិញថ្លង់ស្ទះនឹងជាជុញជាអ្នកមាត់ជុញជាអ្នកថ្មិញលឺស្ទះនឹងជាជុញជាអ្នកច្រមុះបាទជុញជាអ្នកបបោមាត់ឬស្ទះនឹងជាជុញជាអ្នកច្រមុះជុញជាអ្នកបបោមាត់ថ្លង់ស្ទះនឹងជាជុញជាអ្នកមាត់បាទគេហាក់ដូចជាបរិយាយច្រើនតែយើងនៅតែមិនទាន់ចាប់បានងាយងាយទេណាគឺហាក់ដូចណាបាទអាអក្នុងពាក្យសាងសាំងត្រាចត្រាច់ក្រាញ់ក្រាញ់នេះបាទហើយបាត់តានតាន់ដាបដាប់បាទចាមចាំហើយដាលដាល់ដាដាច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 ាបានសញ្ញានេះគេមិនដាក់ខេចាចាព្រោះវាអត់បញ្ចេញខ្យល់បាទតាមខ្ញុំយល់ពីព្រោះបើសិនជាគេចង់ដាក់ខខអញ្ចឹងយើងត្រូវតែមានសូដូចដែលអ្វីដែលជនបរទេសពួកអឺរ៉ុបពួកអង់គ្លេសគេបញ្ចេញខ្យល់នឹងដាក់ខេត្រូវហើយគេចង់ឲ្យមានជាក់ស្ដែងប្រកបណាបើថាចាក់ចាក់ចាក់ឬក៏ចាក់ចាក់ចាក់បើវាលឺសំឡេងចឹងគេក៏ចេះដាក់អសនឹងតាំងឲ្យប្រកឲ្យប្រកាសហើយបើថាវាអត់លឺអីទេក្រៃហ្នឹងវាចឹងហ្នឹងគេដាក់សញ្ញានឹងជំនួសចាក់ចាក់ជាដើមគូអាវែងអាខ្លីគេឃើញមានតែក្នុងជាងបិទដែលមានជុញជាអ្នកចុងជាងជាជុញជាអ្នកក្រអូមក្រៃលឺស្ទះនឹងជុញជាអ្នកច្រមុះជុញជាអ្នកក្រអូមថ្លង់ស្ទះនឹងជាជួយជាអ្នកមាត់ជួយជាអ្នកក្រអូមលឺស្ទះនឹងជាជួយជាអ្នកច្រមុះជួយជាអ្នកថ្មិញថ្លង់ស្ទះនឹងជាជួយជាអ្នកមាត់ជួយជាអ្នកថ្មិញលឺស្ទះនឹងជាជួយជាអ្នកច្រមុះជួយជាអ្នកបបោមាត់ថ្លង់ស្ទះនឹងជាជួយជាអ្នកមាត់បាទដូចជាវែងឡាយជួយជាអ្នកបបោមាត់លឺស្ទះនឹងជាជួយអ្នកច្រមុះជួយជាអ្នកថ្មិញលំហោជួយជាអ្នកដើមកត្រដោនឹងជាជួយជាអ្នកខ្សែសំលេងគេជួយជុតសេបបន្តគ្នាយ៉ាងនេះព្រោះតែយើងមើលទៅងាយយល់អញ្ចឹងណាបងប្អូនដាក់សញ្ញាព្រួញដាក់សង្ខេបខ្លីៗនៅពាក្យនេះអញ្ចឹងមកបាទនេះគេបញ្ជាក់បាទយើងមិនជាចាំបាច់អានទេយើងអាចស្វែងយល់ខ្លួនឯងបន្ថែមបាននេះតគ្នាឬទេស្ទះខាន់បាទអូចំណុចមួយទៀតបាទហើយជាអ៊ីអ៊ីហើយក្នុងពាក្យពៀងពាំងហើយនេះទៀទៀទៀអ៊ីអ៊ីអ៊ីពាក្យពៀងអ៊ីពាក្យពៀងទៀទៀបាទរៀរៈរៀរៈជាដើមគូអ៊ីវែងអ៊ីខ្លីគេឃើញមានតែក្នុងជាងបិទដែលមានសត្វចុងជាងជាជួយអ្នកក្រអូមក្រោយលឺនឹងជាជួយជាអ្នកច្រមុះជួយជាអ្នកដើមកត្រដោនឹងបាទនឹងជួយជាអ្នកចន្លោះខ្សែសំលេងស្ទះហើយចំណុចមួយនេះដែរក្នុងពាក្យបើតបាទបិទអញ្ចឹងអឺនឹងអេបិទបន្តបិទឬក៏បើតបន្តបិទហើយមួយទៀតពើមបំបាទអឺមអឹមបំជាដើមដើមគូអឺអឺហើយនឹងអឺគេឃើញមាននៅក្នុងជាងបាត់ដែលមានជាងចុងគេគួរតែអានហ្នឹងនៅជាមួយគ្នាមិននឹងហេតុអីបានជាធ្វើអញ្ចឹង
អឺដែលជួយអ្នកចុងជាងជាជួយជាអ្នកថ្មីជាជាងជួយជាអ្នកចុងជាងជាជាងជាជួយអ្នកថ្មីថ្លង់និងជាជួយជាអ្នកមកជួយអ្នកបបូរមកលឺនិងជាជួយអ្នកច្រមោះអឺអឺក្នុងពាក្យយឺតបាទនឹងយឹតរឺតរឹតជាដើមគូអឺអឺបាទអឺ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 គេឃើញមានតែក្នុងជាងបាត់ដែលមានជួយអ្នកចុងជាងជាជួយអ្នកថ្មីថ្លង់និងជាជួយអ្នកមាត់បាទអូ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 ក្នុងពាក្យបូកបាទនឹងបឹកជ្រោងច្រងនេះជូឆូតឆូតអីឆូតឆូតឆុតកូនកុនបូបោះជាដើមគូអូអូមកនេះអូអូអូវែងចុចពីអាហ្នឹងទៅអាហ្នឹងគេឃើញមានតែក្នុងជាងបាត់ដែលមានជួយអ្នកចុងជាងជាជួយអ្នកក្រអូមថ្លង់ស្ទះនិងជាជួយអ្នកមាត់ជួយអ្នកថ្មិញថ្លង់ស្ទះនិងជាជួយអ្នកមាត់បាទជួយអ្នកថ្មិញលឺស្ទះនិងជាជួយអ្នកច្រមុះជួយអ្នកដើមកត្រដោះបាទគេដាក់ឲ្យច្រើនអ្នកជុំអ៊ូអ៊ូបាទវែងអ៊ូជិះពីក្នុងពាក្យលូកលុកបាទពូតពូងអែនេះដូចជាងើតតាដូចជាងើពូនពុនទូលទុនជាដើមគូអ៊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 ូបាទគេឃើញមានតែក្នុងជាងបាត់ដែលមានជួយអ្នកចុងជាងជាជួយអ្នកក្រអូមក្រោយខ្លងស្ទះនិងជាជួយអ្នកមាត់ជួយអ្នកក្រអូមក្រោយលឺស្ទះនិងជាជួយអ្នកច្រមុះជួយអ្នកថ្មិញខ្លងស្ទះនិងជាជួយអ្នកមាត់ជួយជាអ្នកថ្មិញលឺស្ទះនឹងជាជួយជាអ្នកច្រមោជួយជាអ្នកថ្មិញលំហោនឹងជួយជាអ្នកដើមកត្រដោះបញ្ហាសូស្រៈតោផ្សំធ្វើឲ្យបាត់តែលោគូលគូញាយាវលោកគួនសុខកំភូក្តីបានលើកឡើងពីវត្តមាននៃស្រៈទ្វិសូឬសូស្រៈផ្សំហើយលោកទាំងពីរបានពណ៌នាពីរបៀបឬដំណាក់កាលការបន្លឺសូស្រៈប្រភេទនោះក៏ដោយក៏យើងយល់ថាស្រៈខ្មែរគ្មានស្រៈទ្វិសូឬស័កសូផ្សំនោះទេនិពន្ធគាត់បានបង្ហាញយ៉ាងនេះព្រោះក្នុងការបន្លឺគេមិនឃើញប្រដាប់បន្លឺជាពិសេសអណ្ដាតមានចលនាខុសផ្លាយគ្នានៅពេលបន្លឺសូស្រៈតោឬឯកសូរនិងសូស្រៈផ្សំឬទ្វិសូនោះឡើយគឺខុសផ្លាយគ្នានៅត្រង់ចលនាណាចលនាអណ្ដាតរុញមុខមករុញមកមុខមកផ្នែកកណ្ដាលឬផ្នែកខាងក្រោយនៃគូហាមាត់ឬក៏ចលនាអណ្ដាតឡើងលើឬចុះក្រោមបន្តក្នុងការបន្លឺសូណាមួយហើយក៏គេមិនឃើញថាក្នុងការបន្លឺអ្វីដែលគេហៅថាស្រៈទ្វិសូឬស្រៈផ្សំនោះអណ្ដាតមានចលនាទៅរកការបន្លឺស្រៈណាមួយហើយឈានទៅរកការបន្លឺសូស្រៈណាមួយទៀតក្នុងពេលតែមួយនោះក៏ទេដែរបាទសូមចាប់ប៉ុណ្េះឲ្យវាឆាប់ចាប់ទៅចុះបាទដាក់វែងពេកឬក៏បិទទៅសេបតៈគ្នានឹងបន្តគ្នាធ្វើឲ្យពិបាកយល់បាទសង្ឃឹមទាំងអស់គ្នាងាយយល់ជាងនេះបាទយើងនឹងជួបគ្នានៅមេរៀនក្រោយគឺជាងបាទបាទអរគុណជួបគ្នានៅវីដេអូក្រោយ